សួស្តីបងប្អូនគ្នាសម្រាប់អ្នកដែលចាំ update server ថ្មីរបស់ Jet Lover បានមកដល់ហើយហើយខ្ញុំឃើញតបឃើញ update ខាង page របស់សบายទេតើឲ្យចូលទៅមើលបងប្អូនគ្នាយើងចង់ដឹងថាមាន event អីដែលថ្មីខ្លះនេះព្រឹត្តិការណ៍សម្រាប់ខែមេសាក្នុងឱកាសក្រៅកាន់សេខុសដោយសារគាត់សេស្ទួនពីរដងនេះគាត់ធ្វើដល់ GM ហើយសេខុសទៀត GM ពាក3 4បន្ទាត់សោះសេខុសដែរមុននឹងសេអត់មានមើលពីពីរដងបើថាអ្នកលេងទៅចេះតែលេងអត់ចេះធ្វើហើយអ្នកធ្វើឲ្យគេលេងហើយលេងធ្វើខុសទៀតហើយចំពោះ event ថ្មីនេះខ្ញុំមើលទៅដូចជាគ្មានអីប្លែកទេទីមួយមានការ discount នៅខាងក្រៅចំនួន 50% នេះដូចជា event មុនដែរទេយើងធ្លាប់លេងហ្នឹងដូចជាមួយខែពីរខែមុនក៏មានការ discount ហ្នឹងដែរមិនដែរឃើញ discount ណាដល់ 80% ទេអ្នកលេងរត់ចង់អស់ហើយដល់តែ50ហ្នឹងហើយនឹងព្រឹត្តិការណ៍នៃការស៊ីមេនេះព្រឹត្តិការណ៍នៃការស៊ីមេហើយការស៊ីមេធ្លាក់អាចធៀបមានប៉ុណ្្នឹងឯងដូចថា event ចាស់ចាស់ពីដើមឯណាអត់មាន event ថ្មីទេយើងមើលទៅគ្រាន់តែដូរមុខមាត់មេបន្តិចណាដាក់មេអាម៉ាប់វិញកាមុនមេហ្នឹងមិនមែនមេហ្នឹងដូរចុះដូរឡើងឯស៊ីប្រើ key ណាស់ទេនេះ key ហើយអត់ដឹងថា key តម្លៃប៉ុណ្ណាទេខីកាលពីមុនយើងទិញខីដូចជា190ជាផនហើយឥឡូវយើងមិនតន្តថា GM លក់ក្នុងតម្លៃម៉ាទេហើយចំពោះការស៊ីមេយើងអត់តន្តថាហើយចំពោះមេនេះយើងអត់តន្តថាយើងស៊ីហ្នឹងអត់ប្រើខីនឹងស៊ីការកើតទេណាចាំមើលទីទៀតយើងចូលទៅមើលនៅក្នុង page របស់សบายបងប្អូនwebsite របស់សบายបងប្អូនហើយមកទៀតនេះផែលជាកាលណាយើងស៊ីបានមេហើយបានអាចធៀបយូរទៅបីចេញណាហើយតាមខ្ញុំស្មានណាថាសារវាអត់ទាន់បង្ហាញថាវាមិនបាច់ដែរតែតាមខ្ញុំមើលទៅលើ item នេះខ្ញុំគិតថាប្រហែលជាដូច event មុនហ្នឹងទេបានចែកបានអីចឹងទៅតែនេះអានេះអានេះខ្ញុំមិនដឹងថាជាស្អីទេខ្ញុំសង្ឃឹមថាវាមិនមែនជា moonlight structure ព្រោះមិនដឹងជាតាក់ឲ្យដូរយក moonlight structure អីទេតែឥឡូវចូលទៅមើលនៅ page website របស់សบายអូខេនេះនេះការ CME ឥឡូវយើងចូលទៅមើល detail បន្តិចការបែបនេះវាអាប់ដល់ថ្ងៃទី23ខែមេសារហូតដល់ថ្ងៃទី27ហើយមេធ្លាក់រហូតធ្លាក់តាមប៉ាក់ដោយកម្មមុនទេនេះហើយនេះដល់ពេលដែលយើងវៃមេវាមានមេធ្លាក់ចំនួន200ប្រអប់តួអង្គនីមួយៗអាច C អានឹងបានដើម្បីទទួលបានរង្វាន់ផ្សេងផ្សេងក្នុងការ C យើងខោចនោះក៏មាន level យ៉ាងតិច60តូចផុត60អាច C បានចូលប៉ាក់រួចហើយPKlow pk ហើយរៀងរាល់15វិនាទីមិនយើងស៊ីបានអាហ្នឹងអនេះតែតែប្រាខីយើងស៊ីបានប៉ុន្តែចាំ15វិនាទីដូចគេអ្នកស៊ីប្រាខីណាហើយអ្នកដែលស្លាប់មេបានបាន experience ដែរហើយបានប្រអប់ចំនួន10នេះជារង្វាន់សម្រាប់អ្នកដែលស៊ីគេមកធ្វើដោយប្រាខីនេះប្រាខីយើងស៊ីអត់ប៉ុណ្ណឹងនេះអាចធៀបមិនស៊ីបានដូចគ្នាចម្លែកទេសំសុំមកទីសំមើចង់ដឹងថាសំមើវាតលាក់ stone ហ្នឹងអត់ stone អត់តលាក់ stone ទេពួកនេះខ្ញុំមិនដឹងស្អីដែរនេះអត់អស់ស្អីខ្ញុំមិនដឹងដែរដូចជាសភៅសម្រាប់ធ្វើ living skill ឯងខ្ញុំមិនច្បាស់ណាបាក់វាតលាក់ឲ្យដែរ key pointfire hot pills ចំ fire hot pill fire hot pill វាមាន fire hot pill ប៉ុន្តែក្នុងរូបនេះដូចជានេះនេះរូបនេះគឺអត់មាន fire hot pill ទេរូបនេះមានតែអ្នក pill នេះអា pill នេះបើតាមខ្ញុំចាំមើលដូចឈ្មោះ big ស្អីគេណានេះមិនមែន fire hot pill ដូចជាអា pill online 19 j point ធម្មតាទេប៉ុន្តែនេះមិនចោមិនក៏ដាក់អញ្ចឹងវិញទេwhy horse peel ខ្ញុំអត់ច្បាស់ហើយកន្លែងនេះប៉ុន្តែបើតាមខ្ញុំគិតមើលអា fire horse peel ជា peel 19 j point ពណ៌នេះក្រហមឯងអត់ដូចអា big នេះឯងអានេះរូបនេះរូប big ឯងចឹងត្រង់ចាប់ការស៊ីមើលទាំងអស់គ្នាមកតែ
chứ bố cáp đấy bây giờ mình ít mấy về đại đại ngon nâng nhom và bạn người thấy cái discount nơ ao clon này hà sắp hiểu rồi đây mình cần mới cua đặt đôi đặt bát sắp hiểu rồi ta cầm oi hà sắp về là mỗi player lâu với chọn rất oi miền nào nó trộm lên như thế bao giờ đại đại là ngả lâu này mà đô tầm mấy này mấy đô tầm mốc tiền mấy đô ai thím mấy là đô mốc hay si mềm đó đó si đừng nào chạy pk đẹp ta nhung chạm bán ca bị nhung lên ca bị muốn ca si mềm chạm bạch chạy pk lâu tập pê đợt nè ở sau mình lại vầy kia chạm đám thua chạy pk đầm bầy chạy ngạp rong sụt nữa vầy kia bộ bài thím lùi cho chị ẩm mình là bần đăng này cũng đất đó ê mà thật mất chắc cất cả đừng lùi mong tay tập pê event đã oi lo lo thì còn đã oi tiên hay dừng mưa phóc trong cả lạc màu hoa toàn mình lại không bần bỏ nè thấy nhé bà cầm mắt bật ra mình cất mơ bùng miên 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 này là miên chè chè lột tại miên là hoi anh ta chế đã đi play à chong ban cái chế chẳng ta cái đây ao ban tao kia đi cầm mắt lát tao tua vô tao lại là lo lo nè cô ca dùng tao với nó ớt tiệt đã mau đai đai cà bị even đai đai cà bị nico thôi mấy anh miên sao hay chạy đẹp hay bắt chân mong mình khởi đạm ở bên này hay nó khô thông mây như bị dạp rostone nó dạp nâng từ rostone nào mà bán này hay mình lại khó lên bán này đại event ở bên stone phải mà hay nhận lên riêng sẽ bái chất nâng ca vừa ai thêm tích ọt tiền ok nên có thể rap vừa dẫn đi mình tập phần nâng thì ọt mình apply thì lực môn đề nè thì ở con nếu có nghe tay nó control xong rạp ở channel Razer Gaming mọc nhau. Bye bye.